OK តោះសួស្តីអ្នកនរថ្ងៃនេះខ្ញុំមកធ្វើ reaction វីដេអូអកភ្នំដែលហៅថាអកព្រៃច្រើនពណ៌ហ្នឹងនេះប្រមាញ់បត់ពាំងបុព្វការីមកដែរបាទសូមបញ្ជាក់វីដេអូនេះខ្ញុំយកពីបងមួយដែលក្នុង page គាត់ឈ្មោះថាបាក់សីខេត្តកំពតហ្នឹងហើយបាក់សីខេត្តកំពតខ្ញុំយកពី page គាត់បើគាត់ឃើញសូមអធ្យាស្រ័យផងបងគាត់យកមកធ្វើ reaction ជូនពុកម៉ែបងប្អូនមើលអស់គ្នាហ្នឹងណាយ៉ានេះទៅទៀតហើយនេះទឹកក្នុងស្រែជាប់ហើយអត់ដឹងទៅអីទេទៅមើលសិនតែខ្ញុំសូមហៅអកភ្នំហ្មងបងប្អូនព្រោះអីបងប្អូនណាគាត់ស្គាល់ពីច្រើនគឺអកភ្នំនេះធ្លុំមកពីថ្ងៃហ្នឹងបានពីនេះឥឡូវគាត់ទៅប្រហែលទៀតហើយក្នុងស្រែតែបានគាត់ប្រមាញ់ឆ្ងាយឆ្ងាយណាស់នេះព្រោះទៅទៅទៅហើយទៅហើយទៅហើយទៅហក់ចាប់ហើយធ្លាក់ចុះពឹបជាប់អូឆ្ងាយដែរហ្នឹងអំព្រៃតាមពោគាត់ហ្នឹងដេញចូលចិត្ត100ម៉ែត្រទៅហៅនេះមកសនៅមុខហ្នឹងឆ្ងាយដែរអូនៅមុខហ្នឹងនៅមុខនៅមុខមកបានទេអត់បានអត់បានទេតែក្នុងស្រែតំណងអ្នកនេះអើយបើមានធ្លុំអែមបើខ្ញុំការដេញកាមុនអីហ្នឹងស្រែប៉ុណ្ណេះសបោមកធ្លុំដើរតែមួយជើងពីរជើងចេញមួយជើងពីរជើងចេញតែឥឡូវខ្ញុំខានលេងយូរអីអត់មានវីដេអូយកមកថតឥឡូវយកវីដេអូបងយកមកធ្វើ reaction ជូន fan មកបងប្អូនគាត់អ្នកស្រឡាញ់បាក់សីប្រមាញ់គាត់មើលអស់គ្នានេះឥឡូវចូលវីដេអូមួយទៀតក៏ដេញណាទៅទៅចាប់ហ្នឹងនេះកឹបអឺខុសសេតបណ្ដោយទៅមួយទៀតអានេះវីដេអូថ្មីអូនេះទៅចាប់ក្រឹបក្រឹបក្រឹបអូអត់ជុំសាហាវដេញធ្លាក់ឯនៅខុសតាមដេញតាមទៀតអូបាន